បំណែកសាច់បង្កកនិងគ្រឿងក្នុងគ្រប់ប្រភេទត្រូវបានរាជរដ្ឋាភិបាលកម្ពុជាបន្តបិទការនាំចូលរយៈពេល6ខែទៀតរហូតដល់ដើមឆ្នាំ2025រាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបន្តអនុវត្តវិធានការហាមឃាត់ការនាំចូលគ្រឿងក្នុងនិងបំណែកសាច់បង្ករយៈពេល6ខែទៀតដើម្បីបង្កើនផលិតកម្មសត្វចិញ្ចឹមក្នុងស្រុកនិងធានាតម្លៃទីផ្សារយោងតាមសេចក្តីប្រកាសរួមរបស់ក្រសួងពាណិជ្ជកម្មនិងក្រសួងកសិកម្មចេញផ្សាយនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2024នេះថាក្រសួងបានពិនិត្យឃើញថាផលិតកម្មសត្វចិញ្ចឹមនៅកម្ពុជាត្រូវបានសង្គ្រោះពីផលប៉ះពាល់ដែលបណ្ដាលមកពីការនាំចូលគ្រឿងក្នុងនិងបំណែកសាច់បង្កកដែលមិនប្រើប្រាស់ជាចំណីអាហារនៅប្រទេសនាំចេញដោយឡែកការនាំចូលថ្លើមនៃសត្វជ្រូកបង្កកនិងភាគបំណែកសាច់និងគ្រឿងក្នុងផ្សេងទៀតក្រៅពីថ្លើមនៃសត្វជ្រូកដែលអាចបរិភោគបាននៅតែបណ្ដាលឲ្យផលិតកម្មជ្រូកនៅកម្ពុជាបន្តរងការគំរាមកំហែងនិងអាចឈានទៅដល់ការខូចខាតទាំងស្រុងរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបន្តអនុវត្តវិធានការហាមឃាត់ការនាំចូលជាបណ្ដោះអាសន្នរយៈពេល6ខែបន្ថែមទៀតដែលមានសុពលភាពចាប់ពីថ្ងៃទី12ខែកញ្ញាឆ្នាំ2024ដល់ថ្ងៃទី12ខែមីនាឆ្នាំ2025ដែលមានដូចជាថ្លើមជ្រូកបង្កកភាគបំណែកសាច់នៃគ្រឿងក្នុងបង្កកជាដើមអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា